ព័ត៌មានថាអ្នកលក់ពេជ្រវិញលុយរត់ទៅបងប្អូនអ្នកគ្នាខ្ញុំអត់ទាន់ដឹងថាអ្នកលក់ពេជ្រណាប៉ុន្តែគាត់ថាខ្ញុំក៏នៅក្នុងហ្នឹងក៏ខ្ញុំមានការរួមចំណែកមួយសោកស្ដាយផងដែរចំពោះអតិថិជនដែលគាត់ទិញពេជ្រខុសកន្លែងអញ្ចឹងខ្ញុំតែងតែប្រាប់រឿយៗមកហ្មងហើយករណីហ្នឹងដូចជា2ឆ្នាំមុន1ឆ្នាំមុនដូចជាមានម្ដងដែរថាលក្ខណៈថាអង្គគេបិទហាងគេជប់លក់ជប់អីចឹងទៅគេអត់ទទួលទិញគ្រឿងគេចូលវិញនេះគឺជាបញ្ហាដែលប៉ះពាល់ទៅដល់អ្នករកស៊ីគេត្រឹមត្រូវប៉ុន្តែមិនមែនមានច្រើនទេបងប្អូនអ្នកគ្នាមួយពីរអីទេប៉ុន្តែគ្រាន់តែថាលក្ខណៈថារៀងក្រែលដែរអញ្ចឹងណាខ្ញុំឃើញអតិថិជនខ្លះប៉ុន្តែក្នុងករណីនេះខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាចាមុននឹងទិញពេជ្របងប្អូនត្រូវមើលហាងឲ្យបានច្បាស់លាស់ចាហើយរយៈពេល5ឆ្នាំកន្លងមកនេះបងប្អូនឃើញហើយចាហើយតាក់ទងជាមួយនឹងការយកមកលក់វិញចាធម្មតាយើងទិញគ្រឿងពេជ្រពាក់ដូចជាយើងយកប្រាក់ទៅសន្សំអញ្ចឹងសម្រាប់បងប្អូនអ្នកគាត់ទិញពេជ្រចាគាត់អាចគាត់ស្រឡាញ់ពេជ្រគាត់អាចនៅតែទិញពេជ្របានប៉ុន្តែគាត់ត្រូវរើសទីតាំងនិងរើសទីកន្លែងណាមួយហើយនឹងភាពទំនួលខុសត្រូវរបស់ចាម្ចាស់ហាងអញ្ចឹងទេសម្រាប់ពេលនេះនាងខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាកលេចមកមើលចាហាងពេជ្រចាយត្រីដណាចឹងទេសម្រាប់អ្នកដែលគាត់ធ្លាប់ទិញគ្រឿងពេជ្រគ្រឿងអីដែលមានបញ្ហាកន្លងមកឬមួយក៏គាត់ធម្មតាគាត់យកទៅលក់វិញអត់សូវមុខស្រស់មុខរីកអីអញ្ចឹងណាទោះជាគេទិញផាន់យើងវិញក៏ដោយប៉ុន្តែអ្នកខ្លះទៅគឺយកទៅសូម្បីតែគ្រឿងខ្លួនឯងក៏ប្រអាប់ដែរបងប្អូនធ្លាប់ជួបករណីហ្នឹងហ៎ចានិយាយទៅបើសិនជាខ្ញុំពីមុនមកគឺខ្ញុំធ្លាប់ជួបមែនតើតែម្ដងបើចាំថាបើជិះសូម្បីតែមីក៏ដោយពេលខ្លះខ្ញុំទៅទិញកន្លែងហ្នឹងដល់ពេលយកទៅលក់វិញគេថាបាត់គេថាចេះគេថាចុះមានគេសំហ្នឹងណាចាហើយក៏ដូចជាគ្រឿងពេជ្រនេះក៏រឿងនេះក៏រឿងថ្មីតផងដែរអញ្ចឹងបើសិនជាបងប្អូនមុនពេលដែលបងប្អូនទិញគ្រឿងពេជ្រនៅកន្លែងណាមួយមើលទំនួលខុសត្រូវម្ចាស់ហាងឲ្យច្បាស់បងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់ប្រាប់ថាការរកស៊ីមួយសំខាន់បំផុតគឺការទំនួលខុសត្រូវនឹងឯងហើយបើសិនជាយើងពាក់គ្រឿងពេជ្រហើយយើងដល់ពេលយើងត្រូវការលុយយើងយកទៅលក់វិញអត់កើតក៏ពិបាកខ្លាំងមែនទែនអញ្ចឹងសម្រាប់ហាងពេជ្រតាត្រីធានា 100% និយាយទៅមិនថា 100% 1000%ជូនបងប្អូនតែម្ដងចាយើងរកស៊ីតកូនតចៅណាបងប្អូនអរគ្នាក៏សាំងគេឈ្មោះនិងកិត្តិយសចាអញ្ចឹងទេសម្រាប់មនុស្សយើងគឺគេឈ្មោះមុខមាត់កិត្តិយសគឺសំខាន់ខ្លាំងមែនទែនអញ្ចឹងកន្លែងនេះហើយចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានគ្រឿងពេជ្រសុទ្ធធម្មជាតិដែលមិនមែនជាគ្រឿងពេជ្រកែច្នៃបងប្អូនចាអញ្ចឹងទេបងប្អូនអាចមកមើលដល់ហាងពេជ្រចាយត្រីដណាបានបងប្អូនបើចង់មានលុយច្រើនទេសម្រាប់អ្នកដែលគាត់មានត្រឹមតែ$200ជាងក៏គាត់អាចមកមើលពេជ្រនៅហាងរបស់នេះខ្ញុំបានដែរបន្ទាប់មកទៀតបងប្អូនអ្នកដែលគាត់ចង់បានពេជ្រសុទ្ធធម្មជាតិចាបើសិនជាយើងជ្រុលមកពាក់ហើយយើងពាក់ពេជ្រសុទ្ធទៅចាបើសិនជាពេជ្របណ្ដោះពេជ្រចិញ្ចឹមអញ្ចឹងមិនមែនជាពេជ្រធម្មជាតិទេបងប្អូនណាហើយពលឺនៅចរណៃពេជ្រក៏អត់ដូចគ្នាដែរអញ្ចឹងខ្ញុំសូមនិយាយទៀតចាសម្រាប់អ្នកដែលគាត់ចង់បានពេជ្រសុទ្ធបងប្អូនមកកន្លែងនេះហើយបងប្អូនយកមកលក់វិញស្មើណាក៏បានដែរជាមួយនឹងបុគ្គលិកនៃសហការីរស់រាយរាក់ទាក់បងប្អូនចាមកទិញក៏មកញញឹមទៅវិញក៏មកញញឹមអញ្ចឹងសម្រាប់ថាជួបគ្នានៅហាងពេជ្រចាយដាណាត្រីទាំងអស់គ្នាណាបងប្អូនចាអរគុណ